បាទសួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចាញ់វីដេអូមួយស្តីពីរបៀបលេងអ៊ីនធឺណិតហ្វ្រីបាទគឺយើងលេងនឹងកម្មវិធីនេះហើយបាទឈ្មោះកម្មវិធីនេះយើងអាច search រកមើលបាននៅក្នុង Play Store បាទinsert PS iPhone ទៅមានហើយបាទអញ្ចឹងខ្ញុំសូមដើម្បីបញ្ជាក់ថាកម្មវិធីនេះលេងអ៊ីនធឺណិតហ្វ្រីបានមែនខ្ញុំសូមឆែកលុយខ្ញុំឲ្យមើលសិនបាទគឺលុយខ្ញុំអត់មានសម័យតាតិចបាទហើយពេលដែលយើងចូលទៅបើកកម្មវិធីនេះបាទខ្ញុំសូមចុចចូលហើយបាទជាដំបូងយើងបើកអ៊ីនធឺណិតសិនមកបាទហើយយើងបើកអ៊ីនធឺណិតហើយជិញសាកចូល YouTube សាកមើលបាទពេលដែលចូល YouTube គឺវាលេងអត់កើតទេបាទព្រោះថាយើងអត់ទាន់បើកកម្មវិធី PS iPhone នឹងបាទអញ្ចឹងខ្ញុំសូមចូលទៅបើកសិនបាទពេលយើងបើកហើយយើងចុច start ចុច start រងចាំឲ្យវាដើរឲ្យអស់សិនហើយមុនដំបូងចូលមកយើងត្រូវគ្រីសបើយើងមិនចុចគ្រីសទៅនេះទេយើងមិនអាចលេងអ៊ីនធឺណិតហ្វ្រីបានទេចាំបន្តិចកាលណាបើអសភីនេះនៅតែពើក្រហមយើងអាចលេងបានទេបើវាលោតចេញពើខៀវយើងអាចលេងបានបាទពេលចេញបែបនេះយើងអាចសាកមើលនឹងក្នុង YouTube ឬក៏អីអីផ្សេងទៀតបានយើងមើល YouTube ជាមួយវាអាចលេងកើតអត់បាទដោយសារតែខាងខ្ញុំវាអត់សូវមានសេវាផងបាទគេយើងអាចលេងបានមែនបាទហើយយើងចង់ចូលមើលអីក៏បានបាទគឺយើងអាចលេងបានពិតមែននៅក្នុងកម្មវិធី PS iPhone បាទគឺយើងអាចរកមើលបាននៅក្នុង Play Store បាទហើយបងប្អូនដែលលេងបានយើងអាចដូរស៊ីមបាទយើងអាចទិញស៊ីមថ្មីឬក៏ស៊ីមដែលយើងអស់លុយហើយទៅយើងអាចលេងបានបាទបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមនេះ